សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចាខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាយូយូជួបគ្នាម្ដងបាយជានីខ្វាន់បង្ហោះសារបែបនេះដាក់ខាត់សុខីមចាមុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិយមិត្តសូមជួយ Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃដោយដែលប្រិយមិត្តបានជ្រាបហើយពីតារាស្រីចិត្តធរដែលនីខ្វាន់ហាក់ដូចជាមានភាពមមាញឹកសឹងតែរកពេលដកឃ្លាមិនរួចពីការប្រកបអាជីវកម្មផ្ទាល់ខ្លួននិងមិនសូវបានជួបជុំមិត្តភ័ក្តិរួមសិល្បៈនោះទេស្រាប់តែកាលពីប្រមាណម៉ោងមុននេះតារាស្រីរូបនេះបានបង្ហោះរូបភាពជាច្រើនសន្លឹកជាមួយអ្នកនាងខាត់សុខីមនិងមានកាយវិការយ៉ាងជិតស្និទ្ធដែលធ្វើឲ្យแฟนឃើញហើយភ្ញាក់ផ្អើលគ្រប់គ្នាតែម្ដងព្រោះថាគេកម្រឃើញតារាស្រីទាំងពីររូបនេះស្និទ្ធស្នាលបែបនេះពីមុនមកណាស់លើពីនេះអ្វីដែលរឹតតែធ្វើឲ្យមិត្តក្នុងបណ្ដាញសង្គមមានការនឹកស្មានមិនដល់ថែមទៀតនោះតាមរយៈរូបភាពប៉ុន្មានសន្លឹកនោះបើជាដេនីខ្វាន់អមមកជាមួយសារដ៏មានអត្ថន័យចាក់ដោតទៅកាន់ខាត់សុខីមថាអរគុណបងស្រីដែលស្រឡាញ់រាប់អានប្អូនពេលនៅក្បែរគ្នាមានអារម្មណ៍ថាត្រូវគ្នាមកព្រោះក្នុងខួរក្បាលគឺអ្នករកស៊ីដូចគ្នានិយាយឲ្យចំទៅខ្ញុំស្រឡាញ់ចូលចិត្តគាត់ណាស់ស្រឡាញ់គាត់ខ្លាំងជាងគេត្រង់គាត់មានមាត់ឆៅចូលចិត្តនិយាយត្រង់ឃើញយ៉ាងម៉េចថាយ៉ាងហ្នឹងនឹងមិនចេះលាក់កំនួយក្រោយពីឃើញបែបនេះហើយមានមហាជនជាច្រើនបានសរសើរថាពីទំនាក់ទំនងរបស់តារាស្រីទាំងពីរនោះនេះព្រមទាំងមានសម្រស់ស្រស់សោភានិងពូកែរកស៊ីមិនចាញ់គ្នាប៉ុន្មាននោះទេចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនឹងចា៎សូមអរគុណសូមគោរពលា